បាទជំរាបសួរបងប្អូនដែលជាម្ចាស់ភាគហ៊ុនរបស់ប្រវត្តិក្រៅវិគុណទាំងអស់បាទដែលមានបំណងចង់ដាក់កងធនាគារ ABA ដោយខ្លួនឯងបាទនេះគឺជាវីដេអូគំរូបងប្អូនអាចយកទៅមើលហើយដាក់ដោយខ្លួនឯងបានគឺមានភាពងាយស្រួលមែនតើប៉ុន្តែបងប្អូនទាំងអស់គ្នាត្រូវតែចូលនៅក្នុង username និង password របស់ខ្លួនឯងផ្ទាល់ណាបាទឥឡូវខ្ញុំធ្វើឲ្យមើលបាទយើងវាយ security code សិនហើយ sign in ចូលមកបន្ទាប់មកវានឹងចេញជាភាសាថៃក្នុងនេះប៉ុន្តែបងប្អូនទាំងអស់គ្នាដូរជាភាសាបានបើបងប្អូនទាំងអស់គ្នាណាដែលគាត់ប្រើ Android ណោះគឺយើងបដូរទៅដាក់ translate វានឹងលួចជាភាសាអង់គ្លេសឲ្យយើងបន្ទាប់មកបងប្អូនទាំងអស់គ្នាចុចចំណុច3នេះអាត្រេ3នេះបាទចុចលើវាទៅបងប្អូនយកពាក្យ max a list អានេះកន្លងលេខទី1នេះចុចទៅលើគាត់ទៅបន្ទាប់មកយកជួរទី2ឈ្មោះថា submit proof of identity ចំណុចនេះបាទតមកវាលួចបែបហ្នឹងអញ្ចឹងបងប្អូនចុចទៅលើកន្លែងនេះចុចទៅលើកន្លែងនេះយើងក៏ជ្រើសរូបភាពរបស់យើងដែលយើងថតទុកហើយដានមកបន្ទាប់មកបងប្អូនទាំងអស់គ្នាចុចចំណុចខៀវមួយនេះគឺ save ឬក៏บันทึกចុចពឹបអូខេអញ្ចឹងគឺយើង save រៀបរយហើយបាទ save រួចរាល់ចុចពី OK មកគឺគ្រប់យ៉ាងគឺ OK បាទក្រុមហ៊ុនគាត់នឹងអ្នកចាត់ការឲ្យយើងទាំងអស់អូខេអញ្ចឹងបងប្អូនដែលគាត់ចង់ដាក់ខ្លួនឯងអាចមើលវីដេអូគំរូនេះបានបាទអរគុណច្រើន។